ញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីកំរោបានឃើញកញ្ញាម៉ាក់សានសូនីតាពេលក្រុងឈុតព្រះនាងនេះអញ្ចឹងទៅស្អាតខ្លាំងណាស់ប្រិមត្តពិតជាបានស្គាល់និងជ្រាបច្បាស់រួចហើយនៅតារាសម្ដែងស្រីល្បីឈ្មោះនឹងជាថៅកែស្រីវ័យក្មេងម៉ាក់សានសូនីតាហៅតូតាខណៈពេលនេះដែរតារាសម្ដែងស្រីដ៏មានប្រជាប្រិយភាពនឹងជាថៅកែស្រីវ័យក្មេងរូបនេះកំពុងតែកាប់លុយស្ទើរតែគ្រប់វិស័យសូម្បីតែរូបសម្រស់របស់នាងក៏ត្រូវបានគេតាមដានមិនរំលងពីក្រសែភ្នែកកញ្ញាម៉ាក់សានសូនីតាហៅតូតាដែលទទួលបាននូវការគាំទ្រយ៉ាងខ្លាំងទៅលើសមត្ថភាពសម្ដែងរបស់នាងជាពិសេសនៅក្នុងរឿងកូនពស់កេងកងតែម្ដងជាក់ស្ដែងកាលពីម្សិលមិញនេះមានរូបភាពជាច្រើនសន្លឹងត្រូវបានបង្ហោះចេញពីគណនី Facebook ផ្លូវការរបស់កញ្ញាជាមួយនឹងការក្រងនៅឈុតព្រះនាងនេះធ្វើឲ្យបណ្ដាអ្នកគាំទ្រមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយនៅក្នុងនោះគេសង្កេតឃើញថាសម្រស់របស់តូតាគឺពិតជាស្រស់ស្អាតសមសួនជានារីខ្មែរពិតៗតែម្ដងពេលដែលនាងក្រងឈុតសម្លៀកបំពាក់បែបនេះគួរឲ្យដឹងផងដែរថានេះគឺជាលើកទី1ហើយដែលតារាសម្ដែងស្រីដ៏មានប្រជាប្រិយភាពរូបនេះក្រងនៅឈុនបុរាណដ៏ស្រស់ស្អាតនេះព្រោះនាពេលកន្លងមកកញ្ញាម៉ាក់សានសូនីតាធ្លាប់តែក្រងនៅឈុតបែបកូនក្រមុំនិងសម្លៀកបំពាក់ប្រពៃណីខ្មែរប៉ុណ្ណោះចាយឃើញថាមួយឈុតនេះគឺពិតជាស្រស់ស្អាតខ្លាំងណាស់គឺស័ក្តិសមឥតខ្ចោះទៅនឹងសម្រស់របស់កញ្ញាតូតាតែម្ដងក្រោយពីឃើញរូបនេះហើយបានធ្វើឲ្យបណ្ដាអ្នកគាំទ្រជាច្រើនក៏សរសើរអំពីសម្រស់របស់នាងគឺហាក់បីដូចជាព្រះនាងនេះពិតៗតែម្ដងចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា